ប្រិមិនជាទីមេត្រីមនុស្សស្មានថាឈ្មោះពេកមីគឺអ្នកនាងកតោជាអ្នកដាក់ឲ្យសោះពិតជាមានការភ្ញាក់ផ្អើលនេះពេកមីជាតារាកំប្លែងដល់ល្បីឈ្មោះមួយរូមនៅប្រទេសកម្ពុជាដោយឈរជើងលើវិថីសិល្បៈអរិយៈពេលប្រមាណ10ឆ្នាំមកហើយក្រោយពីវិវត្តខ្លួនពីកម្មករសំណងនោះ នាយពេកមីជាតារាកំប្លែងមួយរូមដែលមិនភ្លេចកំណើតរបស់ខ្លួននោះឡើយព្រោះជារឿយៗគេសង្កេតឃើញនាយតែងតែរំលឹកឈ្មោះគណៈកម្មការដែលសម្រេចជោគវាសនារបស់ខ្លួននៅពេលប្រឡងកំប្លែងដំបូងរហូតធ្វើឲ្យខ្លួនមានឈ្មោះបោះសម្លេងរហូត ថ្ងៃដែលផ្លាស់ប្ដូរដំណើរជីវិតអរគុណលោកពូកុយលោកពូខ្លងលោកតាវិចទើអ្នកមីងក្រូតនិងស៊ីធីអិនព្រមទាំងបងប្អូនទាំងអស់គ្នាអរគុណប្រពន្ធស្របច្បាប់លុះដល់ថ្ងៃទី31ខែមករាឆ្នាំ2021កន្លងទៅនាយពេកមីបានបង្ហោះរូបថតមួយសន្លឹកជាមួយអ្នកនាងក្រូនដោយបញ្ជាក់ថា កាលពីដប់ឆ្នាំមុនគាត់ជាអ្នកចូលរួមម្នាក់ដែរដែលបានកាន់បិញគូសវាផ្លាស់ប្ដូរវាសនាខ្ញុំពីអ្នកកាន់ស្លាបព្រារៀបអិនឲ្យខ្លាយជាអ្នកកាន់ក្បាលមីក្រូវិញដោយឡែកនៅថ្ងៃទី7ខែកុម្ភៈ2021នេះនាយពេកមីក៏បានទម្លាយរឿងមួយដែលគ្រប់គ្នាអាចមិនធ្លាប់ដឹងពីមុនមកពាក់ព័ន្ធជាមួយនឹងឈ្មោះថាពេកមី ដោយនាយធ្វើការបញ្ជាក់យ៉ាងដូចនេះថាឈ្មោះពាក់មីគឺបងតក់ជាអ្នកដាក់ឲ្យខ្ញុំពេលខ្ញុំប្រឡងកំប្លែងជាប់ដំបូងឈ្មោះខ្ញុំពិនគឺចែមច័ន្ទដារាអរគុណបងស្រីដើម្បីឲ្យកាន់តែច្បាស់ជុំវិញរឿងនេះបន្ថែមទៀតនោះនាយពេកមីក៏បានបញ្ជាក់នៅក្នុងខមមិនថា បាទបងប្អូនកាលនោះខ្ញុំលេងកំប្លែងដើរតួចោលដែលមានពាក់មីគឺបានបើកបរអញ្ចឹងគាត់ក៏ដាក់ឈ្មោះឲ្យខ្ញុំថាពាក់មីទៅចាពិតជាភ្នាក់ផ្អើលមែនទែនមិនដែលដឹងទេថាឈ្មោះពាក់មីនេះគឺអ្នកនាងកតោជាអ្នកដាក់ឲ្យលោកពាក់មីសោះដោយឈ្មោះពិតរបស់លោកគឺមានឈ្មោះថាចែមច័ន្ទដារាចាប់តាំងពីពេលនោះមកឈ្មោះពាក់មីពាក់មីអ្នកណាក៏ស្គាល់ដែរ គឺជាតារាកំប្លែងដ៏មានសមត្ថភាពមួយរូមហើយអ្វីដែលគួរឲ្យសរសើរទៀតនោះលោកពេកមីទោះបីលោកពេលនេះមានទ្រព្យសម្បត្តិធូរធារជាងមុនល្បីកាន់តែខ្លាំងប៉ុន្តែលោកមិនដែលភ្លេចកំណើតឡើយលោកតែងតែរំលឹកដល់គណៈកម្មការដែលធ្វើឲ្យវាសនារបស់លោកផ្លាស់ប្ដូរក៏ដូចជាអត្តចរិតមួយចំនួនគឺលោកមិនកែប្រែចាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា